តែ3ពេលចាញ់ចរិតខ្មើស្រីស្អាតលក់ទឹកក្រឡុកល្បីនៅប្រទេសថៃទូការិគុណដោយភ្ជួរក្រៅជួសន្តិសុខដេញអ្នកទិញកុំឲ្យថតនាងបាននិយាយពីអ្នកលក់ដូរនៅក្នុងក្រុងបាងកកប្រទេសថៃមនុស្សភាគច្រើនប្រកាសជាបានធ្លាប់ឮហើយពីស្រីស្អាតលក់ទឹកក្រឡុកដ៏ល្បីល្បាញម្នាក់ដែលមានតូបលក់នៅផ្សាររាត្រីចនហ្វាស្រីស្អាតលក់ទឹកក្រឡុកនៅក្នុងប្រទេសថៃនេះដែលផ្ទុះល្បីល្បាញកាលពីឆ្នាំ2022ដែលបានតាក់ទាញភ្ញៀវជាច្រើនមិនថាភ្ញៀវជាតិសូម្បីតែភ្ញៀវអន្តរជាតិក៏នាំគ្នាទៅផ្សាររាត្រីចតហ្វាដើម្បីតែបានហូបនិងបានឃើញរូបសម្រស់របស់នាងដោយផ្ទាល់ផងដែរតាមរបាយការណ៍ព័ត៌មានមួយបានឲ្យដឹងថាដោយសារតែមនុស្សសម្រុកទៅតូបនាងច្រើនពេកស្រីស្អាតលក់ទឹកក្រឡុករូបនេះក៏បានជួសន្តិសុខឲ្យមកការពាររូបនាងពីអ្នកគាំទ្រផងដែរយ៉ាងណាមិញថ្មីថ្មីនេះស្រីស្អាតលក់ទឹកក្រឡុករូបនេះកំពុងតែទទួលរងការរិះគន់និងមិនពេញចិត្តយ៉ាងខ្លាំងពីភ្ញៀវមួយចំនួនចំពោះអត្តចរិតខ្មើតមិនរស់រាយរាក់ទាក់របស់នាងតាមមហាជនមួយចំនួនបានលើកឡើងថានារីលក់ទឹកក្រឡុកនេះគឺឡើងឲ្យភ្ញៀវដែលមិនទិញទឹកក្រឡុកនាងថតរូបនាងទៀតហើយអ្នកដែលចង់ថតរូបនាងគឺត្រូវចាយលុយយ៉ាងហោចណាស់150បាតទិញទឹកក្រឡុកសិនទើបអាចថតបានមហាជនបានលើកបន្ថែមទៀតថានាងនឹងឈោបាយខ្នងភ្លាមដាក់អ្នកដែលមិនបានទិញទឹកក្រឡុកនាងនោះហើយករណីខ្លះទៀតភ្ញៀវទាំងនោះថែមទាំងត្រូវសន្តិសុខរបស់នាងបណ្ដឹងចាញ់ថែមទៀតផងគួរដឹងផងដែរថាតាមភ្ញៀវដែលទៅផ្សារបានដើរកាត់តូបរបស់នាងបាននិយាយថាតូបលក់ទឹកក្រឡុករបស់ស្រីស្អាតនេះគឺមិនសូវមានមនុស្សសម្រុកទៅដូចពីមុនឡើយគណៈមហាជនមួយចំនួនទៀតបានលើកឡើងថាតម្លៃទឹកក្រឡុកខាងតូបនេះគឺថ្លៃខ្លាំងជាងតូបដទៃដែលមិនសូវល្បីផងដែរ